ឥឡូវសំឡាងមានអ្នកប៉ៅមានអ្នកប៉ៅដាក់លេងកោះប៉ែនឆ្នេរសាច់កោះប៉ែនមកអ្នកប៉ៅតែអ្នកកាន់លុយនៅណោះក៏សំឡាងដែរមានអ្នកប៉ៅអឺសេះពីមួយសិនងាកមកនេះមួយពីរបីអកមុំកូនមួយអត់ទៅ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 ទ